Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีอลูเนสดับเจตีเมตรีថ្ងៃនេះថ្ងៃប្រហោះទី24ខែតុលាឆ្នាំ2013ត្រូវនឹងថ្ងៃ500ខែអាសត់ឆ្នាំអាសញ្ញបัญចស័កពុទ្ធសករាជ2557ខ្ញុំនុចសារីតានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមអ្នកស្រីកងស៊ីវ៉ុនសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅយប់នេះប្រធានាធិបតីសហរដ្ឋអាមេរិកនិងប៉ាគីស្ថានក្រុងធ្វើឲ្យទំនាក់ទំនងល្អប្រសើរជាងមុនមេដឹកនាំសហភាពអឺរ៉ុបប្រជុំគ្នារឿងការអអាងចារកម្មរបស់សហរដ្ឋអាមេរិកក្រុមអ្នកគ្រប់គ្រងអាវុធគីមីនៅសេរីរងចាំផែនការកំទេចអាវុធនេះរបស់រដ្ឋាភិបាលនៅក្នុងកម្មវិធីផ្សាយនៅយប់នេះលោកអ្នកនៅបានស្ដាប់សេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញស្ដីអំពីការអះអាងរបស់គណៈបក្សសង្គ្រោះជាតិថាស្ថានទូតនៃប្រទេសមហាអំណាច3រាប់ទាំងសហរដ្ឋអាមេរិកផងបានសន្យាថានឹងជំរុញឲ្យមានលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាសហរដ្ឋអាមេរិកដែលសំខាន់ជាងគេឥឡូវនេះគេទទូចឲ្យមានការស៊ើបអង្កេតឯករាជ្យដើម្បីលាតត្រដាងការពិតហើយដោះស្រាយភាពមិនប្រក្រតីបន្ទាប់មកទៀតគឺជាសេចក្តីរាយការណ៍អំពីមេធាវីរបស់ជនជាប់ចោតនួនជាបន្តបដិសេធការចោទប្រកាន់របស់សហពលរាជអញ្ញាសម្រាប់កម្មវិធី Hello VOA នៅយប់នេះយើងខ្ញុំនឹងលើកយកប្រធានបទស្ដីអំពីដំណើរការកាត់ទោសខ្មែរក្រហមនិងការផ្សះផ្សាផ្លូវចិត្តជនរងគ្រោះមកពិភាក្សាជាមួយនឹងវាគ្មិនរបស់យើងខ្ញុំគឺលោកណេតភក្ត្រាមន្ត្រីនាំពាក្យសាលាក្តីខ្មែរក្រហមនិងលោកសុំរិទ្ធីអ្នករួចជីវិតពីគុកខ្មែរក្រហមតទៅនេះអ្នកស្រីកងស៊ីវ៉នសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញអ្នកស្រីស៊ីវ៉នចា៎ចា៎សូមអរគុណអ្នកសារីតាលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថាននាវ៉ាសារីហ្វសូមឲ្យលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ាបញ្ចប់ការវាយប្រហាររបស់យន្តហោះគ្មានអ្នកបើកបរទៅលើប្រទេសរបស់លោកដែលការវាប្រហារនេះគ្មានប្រជាប្រិយភាពនៅប្រទេសប៉ាគីស្ថានក្រៅពីការចោទចារគ្នានៅថ្ងៃពុធនៅសេតេវីមានលោកសារីវនិយាយថាលោកគូសង្កត់លើសក្តីត្រូវការបញ្ចប់ការវាប្រហារបែបនេះលោកអូបាម៉ាមិនបានមានប្រសាសន៍យោងលើយន្តហោះនោះពេលធ្វើអត្ថាធិប្បាយជាមួយអ្នកយកព័ត៌មានទេលោកមានប្រសាសន៍ថាយើងនិយាយអំពីសន្តិសុខហើយកង្វល់ថាយើងទាំងពីរនាក់មានអំពើខុសខើភេរវកម្មនិងក្រមនិយមជ្រុលយើងបន្តស្វែងរកវិធីជីវិតជំនាញធ្វើជាដៃគូគ្នាហើយគោរពអធិបតេយ្យភាពរបស់ប្រទេសប៉ាគីស្ថានក្រមមេដឹកនាំនៃប្រទេស28ជាសមាជិកសហភាពអឺរ៉ុបប្រជុំគ្នានៅទីក្រុងប្រ៊ុយសែលនៅថ្ងៃប្រហោះពេលមានរឿងចម្រូងចម្រាសអំពីការអះអាងថាទីភ្នាក់ងារសន្តិសុខជាតិសហរដ្ឋអាមេរិកបានតាមស្ដាប់ការសន្ទនាតាមទូរស័ព្ទចល័តរបស់លោកស្រីអធិការបតីអង់ហ្គាឡាមឺកែលនៃប្រទេសអាល្លឺម៉ង់នៅព្រឹកថ្ងៃប្រហោះរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់អញ្ជើញឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសអាល្លឺម៉ង់ឲ្យទៅពិភាក្សាគ្នាអំពីរឿងនេះគេរំពឹងថាលោករដ្ឋមន្ត្រីការបរទេស Guido Westerwelle នឹងប្រជុំជាមួយលោក President John Emerson នៅរុស្ស៊ីថ្ងៃប្រហោះលោកប្រធានាធិបតី Obama ជម្រាបលោកស្រី Merkel ថាសហរដ្ឋអាមេរិកមិនបានតាមលបស្ដាប់ទូរស័ព្ទរបស់លោកស្រីទេក្រុមអ្នកគ្រប់គ្រងការបញ្ឈប់កម្មវិធីអាវុធគីមីនៃប្រទេសសេរីរំពឹងថារដ្ឋាភិបាលប្រកលផែនការឲ្យពួកគេនៅថ្ងៃប្រហោះថាខ្លួននឹងកំទេចឃ្លាំងអាវុធនោះការបំផ្លាញអាវុធគីមីចោលជាដំណាក់កាលចុងក្រោយនៃកិច្ចព្រមព្រៀងជាមួយអង្គការសហប្រជាជាតិហើយនិងអង្គការការពារទល់នឹងអាវុធគីមីដើម្បីកុំឲ្យប្រទេសសេរីមានអាវុធគីមីមិនហួសពីពាក់កណ្ដាលឆ្នាំក្រោយ
ប្រទេសសេរីមានពេលរហូតដល់ថ្ងៃអាទិត្យដើម្បីប្រគល់ផែនការនោះក្រុមហ៊ុនទទួលកិច្ចការសន្យាធំធំសម្រាប់បង្កើតគេហទំព័រធានារ៉ាប់រងសុខភាពថ្មីរបស់រដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិកនិងបង្ហាញខ្លួននៅមុខគណៈកម្មាធិការរបស់សភាជាតិសហរដ្ឋអាមេរិកនៅថ្ងៃប្រហោះពិភាក្សាអំពីបញ្ហាមួយចំនួនដែលគេហទំព័រនោះមានតាំងពីចាប់ផ្ដើមបង្កើតនៅថ្ងៃទី1តុលាជនជាតិអាមេរិករាប់ពាន់នាក់ដែលបានទៅប្រើគេហទំព័រនោះដើម្បីយកការធានារ៉ាប់រងការថែទាំសុខភាពត្រូវរងចាំជាយូរដើម្បីឲ្យមានឈ្មោះក្នុងបញ្ជីអ្នកស្វែងរកកម្មវិធីនានាប្រយោជន៍និងប្រៀបធៀបគ្នាកសែតចិនមួយបានផ្សាយសំណូមពរជាលើកទី2នៅទំព័រមុខគេសុំឲ្យដោះលែងអ្នកកសែតរបស់ខ្លួនដែលត្រូវបានចាប់ខ្លួនក្នុងបទចោទការអះអាងអំពីអំពើពុករលួយនៅក្នុងក្រុមហ៊ុនមួយរបស់រដ្ឋលោកឆេនយ៉ុងស៊ូត្រូវជាប់ឃុំឃាំងក្នុងបទធ្វើឲ្យខូចឈ្មោះក្រុមហ៊ុនមួយក្រោយពីបានសរសេរអត្ថបទមួយចំនួននៅក្នុងកាសែត New Express អះអាងថាក្រុមហ៊ុនសំណង់ Zoom Lion បំផ្លើសប្រាក់ចំណេញរបស់ខ្លួនមានចំនួន7កណ្ដក់សញ្ញា6000លានដុល្លារក្រោយមកក្រុមហ៊ុននោះមានភាគហ៊ុនធ្លាក់ចុះ 76%ក្រុមអ្នកវិភាគនិយាយថាថ្មីថ្មីនេះកិច្ចការសំណង់នៅកន្លែងសាកល្បងនុយក្លេអ៊ែរនៃប្រទេសកូរ៉េខាងជើងបង្ហាញឲ្យឃើញថាប្រទេសកូរ៉េខាងជើងនេះអាចរៀបចំធ្វើការសាកល្បងអាវុធនុយក្លេអ៊ែរនៅក្រោមដីជាលើកទី4វិទ្យាស្ថានសហរដ្ឋអាមេរិកកូរ៉េខាងត្បូងនៅសាកលវិទ្យាល័យ Johns Hopkins ឲ្យដឹងថារូបថតថ្មីថ្មីតាមផ្កាយរណបបង្ហាញច្រកចេញចូលរូងក្រោមដីថ្មី2ហើយនឹងសំណង់ផ្សេងផ្សេងទៀតនៅកន្លែងសាកល្បងនុយក្លេអ៊ែរភ្យុងហ្គីរីនៃប្រទេសកូរ៉េខាងជើង The Voice of America VOA ប្រទេសកូរ៉េខាងជើងបានប្រាប់កូរ៉េខាងត្បូងថាខ្លួននឹងបញ្ជូនជនជាតិកូរ៉េខាងត្បូង6នាក់ដែលគេមិនស្គាល់ពេញភាគនៅព្រំដែនហាមឃាត់មិនឲ្យមានទ័ពនៃប្រទេសនេះក្រសួងបង្រួបបង្រួមជាតិនៃប្រទេសកូរ៉េខាងត្បូងឲ្យដឹងថាខ្លួនបានទទួលសេចក្តីប្រកាសរបស់កូរ៉េខាងជើងថាការប្រគល់នេះនឹងប្រព្រឹត្តធ្វើនៅថ្ងៃសុក្រនៅភូមិយុទ្ធសន្តិភាពប៉ាន់មិនចំប្រទេសកូរ៉េខាងត្បូងឲ្យដឹងថាខ្លួនរៀបចំទទួលយកជនទាំងនោះក្រសួងនេះថាខ្លួនស្មានថាជន3នាក់ប្រហែលជាចូលទៅក្នុងប្រទេសកូរ៉េខាងជើងដោយខុសច្បាប់កាលពីឆ្នាំ2010លោកប្រធានាធិបតីហ្វីលីពីន Benigno Aquino ឲ្យដឹងនៅថ្ងៃពុធថាដុំថ្មសំណង់ដែលគេបានរកឃើញនៅប្រជុំកោះសូលមានចំនួននៅសមុទ្រចិនខាងត្បូងជាដុំថ្មចាស់ដែលជាការប្រែក្រឡាស់នយោបាយរបស់ហ្វីលីពីនពីលើកមុនដែលចោទប្រទេសចិនថាសាងសង់សំណង់ថ្មីនៅតំបន់នោះក្រសួងការបរទេសហើយនឹងការពារប្រទេសហ្វីលីពីនបានចោទចិនថារៀបចំសំណង់ថ្មីនៅកោះ Scarborough Shoal ហើយថាដុំថ្មសំណង់មួយក្រុមចម្ងាយ120មីលពីឆ្នេរសមុទ្រកោះ Luzon ជាដុំថ្មចាស់ទេអសរជនសំខាន់ម្នាក់នៅប្រទេសបារ៉េនប្រាប់តុលាការពេលធ្វើសវនាការនៅថ្ងៃប្រហោះថាលោកចរានចោលអំពើហិង្សាប៉ុន្តែគាំទ្រអ្វីដែលលោកអំពីនីវឲ្យមានការតវ៉ាដោយសន្តិវិធីប្រឆាំងរដ្ឋាភិបាលដើម្បីឲ្យមានការកែតម្រង់នៅក្នុងប្រទេសមួយនេះដែលស្ថិតនៅឈូងសមុទ្រប៉ែកសហើយដែលមានបញ្ហាការចាប់ខ្លួនលោកខាលីលអាល់ម៉ាសុកកាលពីខែមុនបណ្តាលឲ្យមានការក្តៅក្រហាយពីអង្គការសិទ្ធិមនុស្សអន្តរជាតិអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់ទៅនេះយើងខ្ញុំសូមជូនសេចក្តីរាយការណ៍អំពីការអះអាងរបស់គណៈបក្សសង្គ្រោះជាតិថាស្ថានទូតនៃប្រទេសមហាអំណាច3រាប់ទាំងសហរដ្ឋអាមេរិកផងបានសន្យាថានឹងជំរុញឲ្យមានលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមេធាវីរបស់ជនជាប់ចោតនួនជាបន្តបដិសេធការចោតប្រកាន់របស់សហភរិយអាញាកម្មវិធី Hello VOA នៅយប់នេះយើងខ្ញុំនឹងលើកយកប្រធានបទស្ដីអំពី
ดำเนินการกัดตัวขมายกระห้องหนึ่งการซักซาพลายจัดจนรองกลัวมอกปีเพียซาจมวยหนึ่งเวียขมันระบายยังเขี้ยมคือโลกเนตรเพตรามนตรีนอมเปียสลักไรขมายกระห้องหนึ่งโลกสมรทีเนรวชีวิตปีกกขมายกระห้องมาลูกเนี่ยจองโจรวมขนมเนตีนี้ส่งให้ตุลาทรัพย์ยังเขี้ยมตามเลขโซนดับปี5151 5149หรือโลกเนี่ยอายซัวสำนัวขนมตมปอเฟซบุ๊กระบายวีโอเอขมายแต่เมียนอัศยธานเฟซบุ๊กดอทคอมvoa ขมายจอดไลค์รูดเซสำนวนในปีคางคราวประเทศนบอทหรือพญาจีซาพตัวเตอร์อินบ็อกเฟซบุ๊กลูกเนี่ยกำปองเตสดับกับสายบรรทบตัวระบบ VOA ปีรัฐเทนีวอชิงตันคณะปะประชังบานอาอางท้าสถานตูตมหาอำนาจสำคัญจำนวนใบรอบเตียงสหรัฐอเมริกพองบ้านสัญญาธานังจมรุ่นเอาเมียนลัทธิประเจียเทปไตเป็นเล้งในขนมประเทศกัมพูชีการสัญญานี้บ้านการล้างคราวปีเมดักนอมกันนับปะสังกรูจีดบ้านดักนอมทเวมหาปัตตกรรมตรงตรีทมเชียนดอลทงไงตีปีดำใบสมอันตรากรมปีประเทศฮัตเลคัยในกายปรมเปลียงตีกรองปารีกมเอาจะตัวสกอรถาปีบาลกัมพูชีลูกกำสขาบ้านประกาศท้าในทงไงสายนี้มหาปัตตกรรมหนึ่งเมียนและคณะตรงตรีทมเชียงปีทั้งไงก่อนลองเตอร์ลงให้ระสมัยสมจูนเซกไรปุสดาปีเรจิเทนีพนมเปญสถานตุดในบรรดาประเทศมหาอำนาจสำคัญจำนวนใบได้รวมเมียนสารอมเรจบารังหนึ่งอังกฤษบานสัญญาธาหนึ่งจุยจำรุ่งออยประเทศกัมพูชีเมียนลันทิปเจียทับไตเป็นลิงเปิดประกาศบรรทออปีบานตัวหยันได้เมียนสนามประเดิมไม่ได้ปเจียปุรอดประมาณเชียงปีเลียนเนะได้มันสกจัดหนึ่งลัตพอลในการบอชนาทกลายเป็นการประกาศลัตพอลบอชนาทได้บ้านบางไฮน์จะเคยท้าคณะปะปิจิจุนกัมพูชีบ้านชินาชนาทหนึ่งบ้านดังน้อมเตียงสถาบันรัฐสภาหนึ่งรัฐาภิบาลใต้เมืองไอ้งได้พิทุยปีกับปรมเปลี่ยนสันติชญากรองปารีดำไรเอาเมียนรัฐาภิบาลเสรีหนึ่งไปหุปะคณะปะสังกูจิตบ้านบรรทออดังน้อมทเวมหาปาตกรรมเจียบรรทออบรรทออบดำใบเตรียมตีเอารัฐาภิบาลกรุบในกับปรมเปลี่ยนกรองปารีการดังน้อมทเวมหาปาตกรรมระบบคณะปะสังกูจิตจิลึกที่ใบบ้านเชียนดอลไทยตีปีไฮในไทยพระฮอนีคณะดังน้อมคณะปะรอบเตียงวงมนุษย์จิจารันรอบเมืองเนี่ยบ้านดังไฮหยัดเตกันประเทศฮัททะเลไคในกับปรมเปลี่ยนตีกรองปารีลูกซ้อมหนึ่งสี่มนเปิลดัญญัดเตกันสถานตูดบารังลูกบ้านมันเจาะปรับกรมนักเกษตรได้ปวดจุ่มจุดแต่ได้กรมปาตกรธาประเทศบารังเชียซาประเทศในสันนิษฐานอันตรายเช็ดกรองปารีสได้ปีกัมพูชีโดยชนะประเทศบารังมีตัวในที่สำคัญจมรุ่งอรัฐาภิบาลกัมพูชีกรุบในเกจปรมเปลี่ยนที่กรองปารีหนึ่งกรุบในกูลกาลทิปเจธาปไตยลูกซ้ำหนักสี่ประเทศคณะปาสังกูจิตบ้านมันเจาะปรับกราบปีบ้านดัญญัดเตกันสถานตูดบารังธาประเทศบารังบันเตรียมตีกัมพูชีกรุบในสมาร์ตไดในเกจปรมเปลี่ยนที่กรองปารีกิจมรุ่งเมียนกาจอจาระเบียงเพื่อกีขมาจังอ้อดามใบรอกดับมาสไรดาวิสันเตวิธีประกอบดาวยุติทว่าโดยเฉพาะจุ่มนุ่มนี่ละอ้อมันเต้นสมอคุณบองปอนจังอ้อดับบันทวดดับนาเมาฉิมวยเยิ้งเยิ้งหนึ่งบรรดาดับนาเยิ้งพวกเตยสถานตูดจักรภพอังกฤษประเทศบารังได้เชื่อประเทศสหประเทศในสันติชนะในเกจปรมเปลี่ยนที่กรองปารีบันสมาคมรัฐพลังการบอชนาทก็ปันแต่บันจุ่มรุ่งเอาคณะปะได้ชนะชนะทั้งปีบันต่อการจอจากนี้ดำใบบรรจับวิบัตินโยบายกระบวนปฏิกรรมระบบคณะปะสังกูจิตได้มีนประสงค์ขมายกัมพูชีกรามนอมมุกบันบันต่อดำเนินปีสถานทูตบารังชูพูดการสถานทูตอังกฤษในสหรัฐอเมริกาก็ปันแต่กระบวนหนึ่งหายนี้ขมีนการเรียงปีกำลังสมัติเกจเต้ปูลกือบันบรรจับตัดดอยสันเตวิธีขมีนอำเภอหังสาลูกซ้ำหนึ่งซีหนึ่งลูกกำสขาตราปีบานดัญญัติการสถานทูตอังกฤษบ้านมันต่อดำเนินการสถานทูตสหรัฐอเมริกามนตรีสถานทูตสหรัฐอเมริกาบ้านมกตุนหยัดในขังไกรระบองสถานทูตลูกซ้ำหนึ่งซีประเทศคณะปะบ้านประกาศปรับกรมเนกสาธาลูกบ้านดัญญัติหนึ่งลิขิตได้เดลัยมวยเทียนพญาจุนลูกประเทศเนเธอร์แลนด์สหรัฐอเมริกาบารักโอบามาลูกบ้านมันเจาะธาลิขิตได้บ้านพญาเตอร์ประเทศเนเธอร์แลนด์สหรัฐอเมริกาคือสนาสมออยสหรัฐอเมริกาจุ่มรุ่งอเมริกากรุบในกุลการลัทธิปิจิทัพไตในกัมพูชีมหาอเมริกาสำคัญจริงๆเลยนี่กี่ตัวตู้อเมริกาซื้อองเกตไอเกรียดามใบเลียตระดางกาปิดหายดอสไรเพียบมันปรกระดายยึงเ
ลายอมรกุลจุพัวสารัตอเมริกได้เมียนจุมฮอดอชบาลัวดอเรื่องม่อมหอยได้ช่วยเอาละทิพย์ประชาธิปไตยจะหรือจะกลปประกาศในประเทศกัมพูชากรมปาตะกอได้บ้านโจรวมทั้งหายัดในไทยพรหอนี้มีจำนวนจานรอบเมืองเนี้ยโดยการปิดไทยปุ๊บมาสันมิงกรมปาตะกอบันสไลในตามดองพลอยท้าจ่อเจนตื้อหนึ่งดอกดอกรมปาตะกอคลาบันเจ้าประกันรัฐพิบาลปัจจุบันนี้ท่าบ้านลุยพลันทรัพย์สมบัติจิตสเตอร์ไตเตียงอ้อลุยได้เสร็จได้เชื่อได้ไปเชื่อบริวารลุยทรัพย์สมบัติไปเชื่อบริวารลุยสลักชนะไปเชื่อบริวารละโม่ไหมบุญปาตกรรมกราบปิบาลดักหยัดตะกันสถานทูตชาลอมริกบารังหนึ่งอังกฤษบันเวิลโจลตะกันตีเลียนไปเชื่อทัพไตเวงหนึ่งมันโตกัมพูชีโดยธรรมดาลูกกัมสขาอนุประธานคณะปะสังกรุจิตบันประกาศท่าในไทยสอกไซนี้มหาปาตกรรมหนึ่งดังไฮมีนและคณะตรงตีถมเชียงปีไทยกันลองตื่นไอ้มาชิมวยเทียบไอ้ไอ้มาทมละคือดาวไฟดาวเชื้อมาเจริญแต่มาดาวมาแต่มาสมมาดาวเชื้อสมมาคนละในไทยสอกไซนี้เชียงไทยไปจับในการเพื่อมหาปาตกรรมเชลึกที่ใบคณะปะสังกรุจิตกรุงหนึ่งดังไฮหยัดเตะกันสถานทูตออสเตรเลียญี่ปุ่นรัสเซียอินโดนีเซียนึงประเทศจันปีริทนิพนปิงขยมเฮงเดสมัย VOA เพียบไกรกรอบานบังอาดอกาศักษาระบอสเซอร์เมงเจียปิเซนในดัมบอนดัชรอยาลปุ๊กเกจังเรียนในบ้านขปัวก็ปันใต้ดอยซาชีวเพียบปุ๊กเกเตอร์บังคำจัดชกเรียนนำใบจุยเราประกดกงอปงมาได้ดอกไกรกรอระบอกลวนVOA สำเร็จสหรัฐอเมริกบันเฟอร์สกดายเดกามุยสดายปีสกามาเพียบระบอสเซอร์เมงเมงได้คัดค้อมต่อสู้เพื่อดำเนาตามตุกตะการสลาเรียนได้ในช่วงง่ายปีลุ่มในแทน VOA ดับสายสกดายเดกานี้ตามประป้อน YouTube ไทยหลกเนี้ยอาตูสนาบ้านตามอสายยทาน youtube.com/voakmyservice ញុំចង់រៀនដល់ថ្នាក់ទី12តែម៉ែឲ្យខ្ញុំក្រោទៅខ្ញុំខ្លាចតែខ្ញុំអត់បានរៀនហើយខ្ញុំនៅមួយម៉ាខ្ញុំប្រហែលជាខ្ញុំអត់បានរៀនដល់ថ្នាក់ទី12ទេព្រោះខ្ញុំត្រូវទៅជួយម៉ែជាថ្មីម្ដងទៀតលោកអ្នកអាចទស្សនាសកម្មភាពរីកានេះបានដោយចូលទៅកាន់គេហទំព័រ YouTube របស់ VOA ដែលមានអាសយដ្ឋាន youtube.com/voakmyservice មេធាវីការពារជនជាប់ចោតនួនជាបន្តបដិសេធភស្តុតាងនឹងការចោតប្រកាន់របស់សហពរិយអញ្ញានៅថ្ងៃនេះដោយបានអះអាងថានួនជាមិនបានទទួលខុសត្រូវក្នុងការសម្លាប់អតីតទាហានលន់នល់នៅខេត្តពោធិ៍សាត់និងការទទួលខុសត្រូវចំពោះការជម្លៀសប្រជាជនទេលោកកុងស្ថានរដ្ឋនៃ VOA រាយការណ៍ជូនពីរដ្ឋធានីភ្នំពេញក្រុមមេធាវីបានធ្វើការសន្និដ្ឋាននៅថ្ងៃប្រហោះនេះថាជនជាប់ចោតនួនជាមិនមែនជាអ្នកទទួលខុសត្រូវចំពោះការសម្លាប់មនុស្សរាប់ពាន់នាក់នៅទួលពោជ្រៃខេត្តពោធិ៍សាត់នោះទេហើយនួនជាក៏មិនមែនជាអ្នកទទួលខុសត្រូវចំពោះការដាក់ផែនការឲ្យមានការជម្លៀសប្រជាជននៅវគ្គទី2ដែលបង្កឲ្យមានការស្លាប់មនុស្សជាច្រើនលោក Victor Coppe សហមេធាវីអន្តរជាតិរបស់អតីតប្រធានសភាខ្មែរក្រហមនួនជាអះអាងនៅក្នុងសេចក្តីសន្និដ្ឋានបញ្ចប់របស់ខ្លួនក្នុងការកាត់ទោសសំណុំរឿង002វគ្គទី1នៅរុស្ស៊ីនេះថាមិនមានភស្តុតាងជាក់លាក់ថាកូនក្តីរបស់លោកមានពីរុតពាក់ព័ន្ធទៅនឹងការសម្លាប់មនុស្សរាប់ពាន់នាក់នៅក្នុងខេត្តពោធិ៍សាត់នោះទេ If the chamber were to conclude ប្រសិនបើអង្គជំនុំជម្រះត្រូវធ្វើសេចក្តីសន្និដ្ឋានក្រោមវិមតិសង្ស័យថាអ្នកចូលរួមកិច្ចប្រជុំនៅទីរួមខេត្តពោធិ៍សាត់ត្រូវគេដឹកយកទៅសម្លាប់ចោលនៅទួលពោជ្រៃគេមិនអាចគិតថានួនជាទទួលខុសត្រូវការសម្លាប់នេះទេភស្តុតាងដែលតាក់ទងនឹងទួលពោជ្រៃមានកម្រិតនិងមិនរឹងមាំមិនមានភស្តុតាងជារាងកាយមិនមានសាកសពមិនមានឈ្មោះជនរងគ្រោះមិនមានសាក្សីឃើញការសម្លាប់ផ្ទាល់ភ្នែកលោក Victor Coppe ក៏ដូចជាសហភាពតាកម្ពុជារបស់លោកគឺលោកសុនអរុនបានលើកយកមកបកស្រាយម្ដងមួយចំណុចម្ដងមួយចំណុចអំពីការចាប់ប្រកាន់ពីសំណាក់សហប្រជារាជអាញាលើកូនក្តីរបស់ផងខ្លួនដោយបកស្រាយជាពិសេសទៅលើការសំអាងរបស់សហប្រជារាជអាញាលើភស្តុតាងបានមកពីអ្នកជំនាញការបរទេសនិងអតីតទាហានខ្មែរក្រហមមួយចំនួនលោកកុបពេលើកឡើងថាគ្មានភស្តុតាងថានួនជាបញ្ជាឲ្យសម្លាប់ទាហានលន់នល់នោះទេហើយក៏មិនមានភស្តុតាង
អំពីការដាក់ផែនការរបស់គណៈបកកុម្មុយនីសកម្ពុជាដើម្បីបោះសម្អាតទាហាននិងមន្ត្រីនៃរបបលោកសេនាប្រមុខលន់នល់នោះដែររបបកម្ពុជាប្រជាធិបតេយ្យបានបង្កឲ្យប្រជាជនកម្ពុជាស្លាប់យ៉ាងតិច1,700,000នាក់នៅក្នុងរយៈពេល74ឆ្នាំនៅសល់តែជនជាប់ចោតដែលជាអតីតមេដឹកនាំកំពូលនៃរបបនេះគឺនួនជានិងខៀវសំផនតែ2នាក់តែប៉ុណ្ណោះដែលកំពុងស្ថិតនៅក្រោមការកាត់ទោសខៀវសំផនអាយុ82ឆ្នាំគឺជាអតីតប្រមុខរដ្ឋរបស់ពួកខ្មែរក្រហមរីឯនួនជាអាយុ87ឆ្នាំការកាត់ទោសសំណុំរឿង002វគ្គទី1នេះផ្ដោតទៅលើការជម្លៀសប្រជាជនកម្ពុជាដោយបង្ខំវគ្គទី1នៅខែមេសាឆ្នាំ1975និងវគ្គទី2នៅភូមិភាគបូព៌ាចន្លោះពីឆ្នាំ1977និងឆ្នាំ1978សហប្រារីអាញាជាតិនិងអន្តរជាតិសុទ្ធតែបានបង្ហាញភ័ស្តុតាងថារាល់ការជម្លៀសទាំងនេះបានបង្កឲ្យមានការស្លាប់និងការសម្លាប់ប្រជាជនកម្ពុជាលោកមេធាវីសុនអរុនលើកឡើងនៅក្នុងសេចក្តីសន្និដ្ឋានរបស់ខ្លួនថានួនជាទទួលខុសត្រូវចំពោះការជម្លៀសវគ្គដំបូងក៏ប៉ុន្តែកូនក្តីរបស់លោកមិនពាក់ព័ន្ធទៅនឹងការជម្លៀសលើកទី2នោះទេបើសិនជាគាត់ជាអ្នកទទួលខុសត្រូវចំពោះគម្រោងការជម្លៀសប្រជាជនដំណាក់កាលទី2គាត់ប្រកាសជាទទួលស្គាល់ការទទួលខុសត្រូវដោយដែលគាត់បានសារភាពចំពោះដំណាក់កាលទី1លោកនួនជាមិនសារភាពនេះដោយសារលោកមិនមែនជាអ្នកទទួលខុសត្រូវចំពោះគម្រោងការជម្លៀសប្រជាជនដំណាក់កាលទី2នេះផ្ទុយទៅវិញការសម្រេចចិត្តអនុវត្តការជម្លៀសប្រជាជនដំណាក់កាលទី2ត្រូវបានធ្វើឡើងដោយមេដឹកនាំភូមិភាគមិនមែនមជ្ឈិមបកទេគឺបង្ហាញយ៉ាងច្បាស់ដោយទូរសារពីឈ្មោះឈុនទៅប៉ុលពតនេះគឺជាថ្ងៃទី2ហើយដែលសហមេធាវីការពារនួនជាបានសន្និដ្ឋានតបទៅនឹងការចោទប្រកាន់ពីសហប្រារីអញ្ញាសហប្រារីអញ្ញានៅក្នុងសេចក្តីសន្និដ្ឋានរបស់ខ្លួនចំនួន3ថ្ងៃបានចោទប្រកាន់ទៅលើនួនជានិងខៀវសំផនថាបានសម្លាប់ប្រជាជនខ្មែរដើម្បីឡើងកាន់អំណាចនិងបានរួមគំនិតគ្នាបង្កើតប្រទេសកម្ពុជាឲ្យក្លាយទៅជារដ្ឋទីស្គាល់មួយពីរាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA អរលោកអ្នកស្ដាប់ជាទីមេត្រីតទៅនេះជាកម្មវិធី Hello VOA បន្ទាប់ពីការផ្សាយកម្មវិធី Hello VOA យើងខ្ញុំនឹងជូនព័ត៌មានអន្តរជាតិដោយអ្នកស្រីកងស៊ីវ៉ុននៅយប់នេះយើងខ្ញុំនឹងលើកយកប្រធានបទស្ដីអំពីដំណើរការកាត់ទោសខ្មែរក្រហមនិងការផ្សះផ្សាផ្លូវចិត្តជនរងគ្រោះមកពិភាក្សាជាមួយនឹងវាគ្មិនរបស់យើងខ្ញុំគឺលោកណេតភក្ត្រាមន្ត្រីនាំពាក្យសាលាក្តីខ្មែរក្រហមនិងលោកសុំរិទ្ធីអ្នករួចជីវិតពីគុកខ្មែរក្រហមបាទលោកអ្នកចង់ចូលរួមក្នុងនាទីនេះសូមហៅទូរស័ព្ទទៅយើងខ្ញុំតាមលេខ012-51-51-94ឬលោកអ្នកអាចសរសេរសំណួរក្នុងទំព័រ Facebook របស់ VOA ខ្មែរដែលមានអាសយដ្ឋាន facebook.com/voakhmaerសូមចុច like រួចសរសេរសំណួរនៅពីខាងក្រោមប្រធានបទឬផ្ញើជាផ្សាផ្ទាល់ទៅ inbox Facebook តទៅនេះសូមអញ្ជើញលោកសុកខេមរាដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះមកជួបនឹងអស់លោកអ្នកស្ដាប់សូមអញ្ជើញលោកខេមរាចា៎បាទសូមអរគុណអ្នកស្រីនុចសារីតាអស់លោកអ្នកស្ដាប់សូមត្រៀមសំណួរឲ្យហើយបាទថាវាគ្មិនយើងខ្ញុំកំពុងតែរងចាំសំណួរនិងយោបល់ពីអស់លោកអ្នកស្ដាប់ឥឡូវនេះមុននឹងចាប់ផ្ដើមកម្មវិធី Hello VA ទទួលសំណួរពីអស់លោកអ្នកស្ដាប់សូមជ្រាបឱកាសជំរាបសួរវាគ្មិនទាំងពីរបាទសូមជំរាបសួរលោកណេតភក្ត្រាសូមជំរាបសួរលោកសុំរិទ្ធីបាទបាទជំរាបសួរបាទសូមជំរាបសួរបាទបាទសូមអរគុណច្រើនដែលលោកទាំងពីរបានចំណាយពេលវេលាដើម្បីជម្រាបជូនអស់លោកអ្នកស្ដាប់បន្ថែមទៀតអំពីដំណើរការកាត់ទោសខ្មែរក្រហមហើយនិងការផ្សះផ្សាផ្លូវចិត្តជនរងគ្រោះបាទដោយដឹងស្រាប់ហើយអស់លោកអ្នកបានស្ដាប់សេចក្តីរាយការណ៍ប៉ុន្មាននាទីមុនដែលអ្នកយកព័ត៌មាន VOA នៅក្នុងរាជធានីភ្នំពេញបានរាយការណ៍ពាក់ព័ន្ធទៅនឹងបញ្ហាដំណើរការកាត់ទោសខ្មែរក្រហមនេះឥឡូវសូមអញ្ជើញលោកនិតភក្ត្រាអាចសង្ខេបត្រួសត្រាយតើដំណើរការកាត់ទោសខ្មែរក្រហមមកទល់នឹងពេលនេះតើនឹងមានប
ัญหาอย่างนาคลาอุปสรรคอย่างนาคลาหอยด้วยทายุติทัวสำหรับจุนรงครูตาหมอดอปีนี้อาจจะวีดำลายบานอย่างไม่ได้ลูกอาจสังเขปจุนตรุทุสมเฉยคล้ายบานนะบาสมเฉยบาสมอกุลลูกสกแฮมราไฮสมจิมิบซัวประยมัดได้กำปองแต่สนับวิชูวีโอเอต่างอ๋อแต่ตอนจมูกนั่งตำหนักการในการจมลุ่มจมแรกใดนี่คือในขนมอมลองเป็นนี่คือเชียร์ตำหนักการสำคัญมุ้ยได้อองจมลุ่มจมแรกสลาดตำบลบ้านบางสาวนาการทัวร์สกดิสันทานบัดบังจบการพิพิธสารเด็กดาวเลือพอตังในขนมสำนอมเรืองโซนโซนปีเวียดีมุ้ยได้ดาวตะเลือบอดจอดอุกระตกรรมประชังในมนุษย์เชียร์ดำเนียนอองให้แต่ตอนในการจมเลียพิชิตชนตำหนักการตีมุ้ยนั่งตีปีก็โดยจีการสำลับตะเลือดมันตรีรัฐการในระบบสาธารณรัฐขมายในขนมระบบขมายกระหอบนี่แต่ต้องจมวยนั่งดำเนินการจมดงจมแรกใดนี่คือยืงบานจับประดังปิดไงติดดอกปมวยคายโตล้าหอยละโหดมาดอนเป็นนี่คือจีเปเวียมวยดำเนินระยะเปลปมวยทั้งไงหายได้ทัวร์จากใดสันนิษฐานในขนมนู้คือจนรองครัวได้ดำเนินโดยเมทวีกาเปียกใดดำเนินดาวมันดังรอดบริเวณนี้บานทัวร์สกดายสันธานโดยเลือกล้างอมปีการรองครัวเวตานีระบบจนรองครัวจมพัวได้การล้างในขนมระบบขมายคอมจมเรียบดอลองจมลุงจมเรียจมวยดังการสนาสมสมน้องก็โดยเชี่ยการสนาสมระบบประเรียญเนี้ยได้บานทัวร์สกดายสันธานบรรจบระยะไปใบไทยระบบคล้วนสนาเตอร์การองจมลุงจมเรียสลาดมบงโดยดักปนตานีกีจนจบเจ้านวลชีให้นางคิวสมพรนี่เอาปนเดนิกีออกมูจิวต์ให้ในปีทั้งไงจงคร้อยคือในทั้งไงตีมาภายปีหนึ่งทั้งไงตีมาภายบุญนี่คือคางกรมเมตวีบอกลูกนวลชีบานทัวร์สกดายสันธานให้โดยจะไว้ได้ยังบานสนับในบอดยกปอดมีนำบันมันสลับคือเมตวีบอกลูกนวลชีชราเจ้าเนอไว้ได้จิกาเจ้าลาอึงบอกประเรียญยาก็โดยชีบอกจนรองครัวจังในทั้งไงสายให้นั่งทั้งไงบรรทอนบรรทอนคือจีพีระเกิดเราบอกกรมเมตุวีดูโลกคิวสมพรได้ทัวร์สกดายสันนิษฐานชลอยตอบให้การสำรัดก็ได้จงกรอยนี่คือนั่งบรรจบในทั้งไงตีสามสับมุ้ยโดยรุมเพิงท่านหนึ่งเมียนการทลายเราบอกเมตุวีการเปียกได้สมโตการทลายเราบอกโลกนูนเจียก็โดยจีโลกคิวสมพรให้ซาครอมในขนมสมนองเรืองนี่คือโครงนั่งเจ๋งในแปะกันดาวชั้นน้ำปีปอนดับบุญขังหมกบานบ่าสมอกุลลูกในแพทราดับบานสังขัดปัญหานี้บ้านบากชุมจังวัลตรกลูกสมฤทธิ์วิ่งตาตำนาการกัดตุหมอดอดเป็นในตาลูกเมียนเพียบสงบจัดอย่างไม่หายกาปิดคลับบานดังอย่างนาอัมปีระบบเวียดบิเคียดขมายกระหอมในขนมตู้สวัสดิ์ชนะมาปอนประมูลเจ็ดสับนุตาลูกอาจจะจมเรียบจุนอ่อนลงเนี่ยสับบ้านสมเชิงบ้านมณฑลมงคลสมกรุบบองปอนจุนรุนเจ็บได้สับวีโอเอตุในขนมประเทศในเลวิภพโลกสมจิตินักเลิกหายยมสมจมเรียบทากรอยปีบานมีดำเนินการกัดตูมีดองนอมขมายหลอขมายกระห้องหลอดมาดาปัจจุบันนี่คือขยมมีนสิกใดตกจัดตะลือตะลากาขมายกระห้องอย่างคลั่งโปรธาดำเนินการตัวใบจีละอาลูเหมือนแต่ดำเนินการเช็ดแต่ตึงหมกให้ในไงดอกมวยไข่ดอกนี่คือดำเนินการสันนิษฐานบัดเป็นจับสำนำเรื่องโซนปีเวียมวยนี่คือยมตามดานละหดมาดาทางนี้บาทบ่าสมอกุญชันโลกสมฤทธิบาทสมอนิญาตปีเวียขมันแต่งปีตัวสมนูมวยปีโลกเมือนในปูสัตบ่าโลกเมือนสมจมีบสูสมเฉยเมียนสมนูตะการเวียขมันแต่งปีบาทสมเฉยบ่าเปลือกชัวบ่าตัดลงเวียขมันแต่งปีสมนูเมือนตัวที่ปูสัตบ่าបាទបាទមានសួរបាទលោកវិក្រមតាំងពីបន្តិចរឿងបញ្ហាទីពោជ័យនេះខ្ញុំស្គាល់ច្បាស់បាទហើយអញ្ចឹងសហាយលោកមានជាលោកទីសំផនមកអាចកាយបានទេព្រោះការកាត់សម្រាប់នៅទូពោជ័យនឹងការចំណងចិត្តប្រាំមកខ្ញុំមកយុខ្ញុំរៀនមកពីពេញដៃម្ដងហើយការចំណងនេះអាចជួយផ្នែកផងទៅចូលមកនឹងទាវនាវជាប្រវត្តិក្នុងខែពោធិ៍សាត់អត់ទៅទូសម្ដេចអើទៅទូសម្ដេចអើ
ให้ขึ้นจองกับเพื่อนต่างประเทศต่างประเทศเราเพื่อแรงงานเติมยกเพื่อตะบันตัวเชยดึงให้กดประกายชนะไม่เทียบถึงสมทิวถึงดูคนนั้นไงกดประกายชนะไม่ยกเพื่อตะบันจองต่างใจต่างใจไอ้ชนะคนรวยจะตะบันบูมันจะกัดตรีนั่นนั่งใครคืนกระอาที่ตรอกตรอกกระอาใส่ฟังเสร็งกล่องยิ้มเหมือนกับไอ้มอจังมอโกดิพุ่มหนึ่งตัวปูเชยนั่งไอ้คือตัวสมทิวตัวรถเบสหนึ่งตีนั่งไงไอ้ลูกมุนเทียนคือสมทรประกายชนะมันเทียบถึงเฉยชมาแล้วไงลูกมูลที่คือสุนทรแต่ตามการพูดโยกที่แบบโยกตัวโยกก็ตะพันโตเลยพูดยิ่งล้นล้นเลยแบบเวียพันที่เก่าเนาะโยกที่ตะพันโตมันจะเต้าบาทสมอกุลลูกมือฉันบาทไอ้บานโจลรวมเชียร์สำนวนไอ้บาทลูกนิดแพทราสมเจงลูกมุ่นปันท้ายสมชวบสำนวนมวยตามระยะเฟซบุ๊กได้แต่บานสู่ปีโลกจำปาสู่ถาไว้ตั้งจีกาสับซาพลัดจัดจนรองครูนานาคลาดได้กำนัดท่าเชียร์จนรองครูบาทจังสมเจงลูกเมียนภาษาปีเรื่องนี้มุ่นแต่จบตั้งปีนี้สำนวนตั้งปีสมเจงบาทสมอกุลโลกเมือนมาปีคางโปสัตไทยก็โดยจีโลกจำป้าคือเตะตรงจมวยนั่งกาบซับซาขยมฉลอยสำนวนนิมนต์คือกาบซับซานี่คือจีเปียซามวยได้ตุลุมตุเลียนะเฮ้ยเอาไว้ได้จีกาบซับซาในขนมตำนาการบอตลากานี่คือจีกาบซับซาเพลจัดรบบจุนรงครูได้กอดตัวตัวรงครูโดยรบบขมายกระห้องฉลองกัดเนการงตุกเวตเนียบัดบองปลอดปรากรมกูซาจะดามเฮยกาซาซาเพลจัดนี่คือดำใบทั่วอ้อยกอดนั้นเชียซาสบอยบัดเนอเอาไว้ได้เชียตุกเศร้าปีมนเมาเฮยกาซาซาเพลจัดนี่คือตามระยะกาสไฟนิโรกาปิดหนึ่งพระดอยุติทอมุ้ยจูนจุนรงครูได้กอดบานรงครูปีมนเมานู่เฮยมันต้อนตัวบานในยุติทอมุ้ยมันจัดท่าตากอดรองครูนั่งดาวซาไอมูลไฮเดวัยไฮไอบานจีปจีจุนจราดมาเลยได้จีบานสลับบัดบองชีวิตนี่คือจีตำนาการในการซับซาไฮการซับซานี่คือยืมซับซาเมียนจราดประเภทคือจุนรองครูครูนไอคือซับซาเพลจัดดับใบเพลจัดหรือบอกกอดตามระยะการศึกษาสไฟยุลอมปีเอาไว้ได้จีการปิดเอาไว้ได้จีบานการลาในขนมนุก็ดูจีการซับซาระวิ่งจุนรงครูหายหนึ่งจุนได้ดอลได้อาจอ้อยกอดนี่เย่จีมวยคณีอาจอ้อยกอดสไฟยุลจีมวยคณีถ้าตามูลหายได้บานจีจุนได้ดอลเฮียนปรับปรุงอย่างดุจเนาะหายจุนรงครูหายได้บานจีกอดตัวรงครูอย่างดุจเนาะจีดามนุอันจังคือสรุปมาวิ่งการซับซาเพลจัดนี่คือเพื่อกี้ต่างอ๋อคือกรุ๊ปมาจะทานต่างอ๋อได้จีเนียโจรวมให้ตำหนักสำหรับตลาดการซับซาเพลจัดสำหรับชุนรงครัวคือปัดดอลในซาลกรอมมุ้ยได้บัญชีถาตาเอาไว้ได้บ้านประพฤติในขนมระบบขมายหอมนุ๊กเวียจีกาโคตัวหนึ่งจะบับรวมโลบตัวเลยจะบับรูมุ้ยก็ยังใหม่อันนั้นคือจีกาสไฟโรมุ้ยหายตลาดการกำพงแต่สไฟโรการปิดหนึ่งยุติธรรมต่างนี้ดังใบชี้นแต่ดอกการซับซาเพลจัดมุ้ยสมัยปิจิวปรอดไทยการซับซาเพลจัดเหมือนแมนตรมแต่สมัยตลาดการที่คือปิจิชนต่างอ้อก็เตรียมโจรวมต่างอ้อขณีได้นี่ที่สมนุตีมุ้ยสมนุตีปีบัตรลูกเพชรรัมมณ์นังโจสมนุตีปีช่องมีพอตังกรุบกรอนแต่ลูกเพชรไอ้บานเจียจุนจอบเจ้าแต่งปีรูปคือลูกนุนจีให้นางลูกคิวสมพรกอดชลอยตอบตามระยะเมทวีกาเปียกระไดระบอกกอดท้ากอดเหมือนบานดังอภิปัญหาแต่งอ่อนนี่แต่ตรงจิ๋วมวยนางปอดเมียนแต่งอ่อนนี่ขยมบานซูมจิ๋วเมียทานี่คือจีสุดสลบจับระบอกจุนจอบเจ้าได้กอดเมียนสุดในขนมกาเปียคลุนกอดจมพูมกกาจอบประกันได้เลือกอภิพอตังเซ็มเซ็ตได้ตัวเปียไว้ได้จากการจอดประกันประชังกอดไทยนี่ก็เชี่ยดำเนินการในเตะวิธีจีดทอมมาได้ในขนมดำเนินการตลาดกาได้เตรียมการต่อตังขณีดำใบสวายโรคเขาเตยจังคือเมียนกาจอดประกันเมียนกาคาเปียคล้วนเวียจีเรื่องทอมมาได้ก็เป็นแต่กาสำหรับจงกรอยนั่นคือทัดเนื้อเลือดจ่ายกรอมได้กอดกับปุ้งแต่สนับในการเลือกล่างหรือบอกเพื่อกี้นี่เนี่ยปีจุนรงครัวปีจุนจอบเจ้าเมธุริกาก็ได้ให้นั่งเป็นนัดแต่เลือกพอตังไอกระซ่าสะใสเนี่ยจำเนียงแต่งหลายมุ่นหนึ่งเชียนแต่ดอกกาสำราญจังกาสำราญจงกรอยมุ้ยคือยื่นหนึ่งไอดังถัดตาเอาไว้ได้จอดประกันกับลองมานี้เอาไว้ได้บานเลือกล่างให้นั่งกาเพียครัวนั่งถัดตาเวียตรมเต้ดูมวยก็มันตรมเต้ยื่นรองจำสนับในการประกาศสาเรามุ้ยได้เกลุ่มเพิ่งท่าหนึ่งทัวร์ล้างหนึ่งแปะกระดาษชั้นปีปอนดอกบุญขังหมกมาบาทสมอกุลจันโลกเนตแพทรักช่ำช่องสังกัดเตลือจุ่มหน่อยมุ้ยได้โลกเมียนประสามปีปัญหาได้เ
តាក់ទងទៅនឹងការផ្សះផ្សាផ្លូវចិត្តលោកបានបញ្ជាក់បន្ថែមឲ្យអំពីការចូលរួមរបស់ប្រជាពលរដ្ឋប៉ុន្តែនៅក្នុងនឹងប្រជាពលរដ្ឋអាចចូលរួមតាមដានច្រើនហើយឬនៅមកដល់ពេលនេះដើម្បីឲ្យដឹងយកព័ត៌មានទាំងឡាយហ្នឹងទៅវិភាគមើលឲ្យតើការចូលរួមរបស់ប្រជាពលរដ្ឋយ៉ាងណាដែរនៅក្នុងដំណើរការកាត់ទោសខ្មែរក្រហមហ្នឹងដើម្បីជួយផ្សះផ្សាផ្លូវចិត្តគាត់ហ្នឹងបាទការផ្សះផ្សាផ្លូវចិត្តរបស់គាត់នេះគឺមានគ្រប់ប្រភេទហើយខ្ញុំអាចអនុញ្ញាតឲ្យលើកឡើងអំពីកិច្ចការរបស់តុលាការពីព្រោះថាសង្គមស៊ីវិលមួយចំនួនក៏បានខិតខំប្រឹងប្រែងធ្វើការដើម្បីពង្រឹងអំពីដំណើរការផ្សះផ្សានេះដែរសម្រាប់សាលាក្តីខ្មែរក្រហមគឺយើងបានផ្ដល់នៅសេវាដឹកជញ្ជូនដល់ឥតគិតថ្លៃជូនដល់ប្រជាពលរដ្ឋទាំងអស់ដែលគាត់ចង់មកតាមដានទស្សនាហើយគាត់បានចូលរួមដោយផ្ទាល់មកកាន់តុលាការនេះរហូតមកដល់ពេលនេះគឺមានចំនួនប្រជាជនជាង 200,000 នាក់ហើយដែលបានចូលរួមដំណើរការសាវនាការស្ដាប់សាវនាការដោយផ្ទាល់ចាប់តាំងពីឆ្នាំ2009រហូតមកដល់ពេលនេះនេះជាចំនួនមួយដ៏ច្រើនហើយបងប្អូនប្រជាពលរដ្ឋទាំងនោះមានទាំងភាគច្រើនជាជនរងគ្រោះដែលមកពីតាមខេត្តនានាដែលគាត់ចូលរួមស្ដាប់ដែលនេះក៏ជាដំណើរការមួយស្ថិតនៅក្នុងក្របខ័ណ្ឌនៃការផ្សះផ្សាផ្លូវចិត្តរបស់ពួកគាត់ដែរជាមួយនឹងគ្នានេះដែរក៏យើងបានធ្វើការផ្សព្វផ្សាយចុះទៅតាមមូលដ្ឋានដូចជារៀបចំឯកសារផ្សេងៗហើយនឹងសហការជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយនានាដើម្បីផ្សព្វផ្សាយជូនទៅដល់ពួកគាត់វាជាការពិតដែលយើងមិនអាចផ្សព្វផ្សាយឲ្យគ្រប់ជ្រុងជ្រោយទាំងអស់ទេក៏ប៉ុន្តែយ៉ាងហោចណាស់ក៏យើងបានខិតខំប្រឹងប្រែងនៅក្នុងការពង្រឹងនិងពង្រីកនៅក្នុងការងារផ្សព្វផ្សាយរបស់យើងជូនទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យគាត់ទទួលបានព័ត៌មានឲ្យគ្រប់ជ្រុងជ្រោយអំពីតុលាការនេះដែរបាទបាទសូមអរគុណច្រើនបាទឥឡូវមុននឹងជូនវេទិកាទៅដល់អស់លោកអ្នកស្ដាប់ម្នាក់ដែលកំពុងរងចាំចង់ជូនវេទិកានេះទៅដល់លោកសុមរិទ្ធីតើលោកមានអ្វីនឹងបន្ថែមអំពីរឿងដំណើរការនេះសូមអញ្ជើញបាទបាទមុនដំបូងខ្ញុំសូមឆ្លើយនឹងសំណួរបងពីរអ្នកដែលទី1គឺបងនៅពោធិ៍សាត់ដែលនិយាយពីរឿងទួលពោជ្រៃហើយខ្ញុំសូមជម្រាបបងហើយនឹងប្រជាជនទូទាំងប្រទេសថាការកាប់សម្លាប់និងការជលៀសប្រជាជនខ្មែរកាលពី17មេសាឆ្នាំ1975នេះគឺមិនមែនអ្នកណាម្នាក់ទេគឺជាប្រព័ន្ធគឺអ្នកទទួលខុសត្រូវរបស់មេខ្មែរក្រហមទាំងអស់ជាអ្នកទទួលខុសត្រូវគឺការកាប់សម្លាប់គឺទូទាំងប្រទេសមិនមែនតែទួលពោជ្រៃមួយទេហើយជលៀសចេញហ្នឹងក៏មិនមែនតែជលៀសនៅទីក្រុងភ្នំពេញដែរគឺគ្រប់ខេត្តទាំងអស់ដែលខ្ញុំដឹងហើយខ្ញុំជាអតីតអ្នកទោសនៅក្នុងគុកគឺខ្ញុំអាចដឹងបាននៅក្រោយដែលសភាពការនេះបានរលត់ទៅនៅ7មករាឆ្នាំ1979ណាហើយចំណែកមួយទៀតនេះគឺផ្នែកខាងផ្សះផ្សាជាតិយើងទាំងមូលហើយនិងផ្សះផ្សាផ្លូវចិត្តជនរងគ្រោះដូចជារូបខ្ញុំផ្ទាល់គឺខ្ញុំចង់បានឲ្យមេដឹកនាំទាំងពីរនេះសារភាពនៅការពិតឲ្យបងប្អូនទូទាំងប្រទេសហើយនិងពិភពលោកដឹងថាតើការកាប់សម្លាប់ខ្មែរនៅក្នុងរបបដែលគាត់កាន់អំណាចនេះតើវាប្រភពចេញមកពីណាណាអានេះទី1ទី2គឺខ្ញុំចង់បានថាតឡាការកាត់ទោសមេដឹកនាំខ្មែរក្រហមនេះគឺមានយុត្តិធម៌ទាំងជនជាប់ចោតនិងយុត្តិធម៌ទាំងជនរងគ្រោះជាពិសេសអ្នកទោសដែលនៅរស់ដូចរូបខ្ញុំនេះបាទអានឹងខ្ញុំសូមជម្រាបថាបើលោកទាំងពីរនេះមិននិយាយទេគឺគ្មានការផ្សះផ្សាជាមួយជនរងគ្រោះទេតែបើគាត់និយាយអានឹងមានការផ្សះផ្សាជាមួយជនរងគ្រោះបាទបាទសូមអរគុណបាទសូមអរគុណលោកសុមរិទ្ធីបាទសូមសម្រាកបន្តិចសិនបាទ VOA បាទសូមអរគុណលោកវាគ្មិនទាំងពីរច្រើនឥឡូវសូមអនុញ្ញាតពីលោកទាំងពីរទទួលសំណួរមកកាន់កម្មវិធី Hello VOA ពីលោកនៅខាងដូចជាលោកលៀបនៅខាងបាត់ដំបងបាទលោកលៀបសូមជម្រាបសួរបាទសូមអញ្ជើញសំណួររបស់លោកទៅកាន់វាគ្មិនបាទសូមគោរពញាតិទូលោកសុខេមរាសូមជម្រាបសួរលោកអ្នកកថាសូមគោរពញាតិទូលោកសុខេមរាផងដែរបាទមានសួរបាទសូមជម្រាបសួរបងបាទបាទខ្ញុំចេះខ្ញុំ
ឆ្ងល់ថាតើដំណើរការកាត់ទោសខ្មែរក្រហមកន្លងមកនេះអាចដូចមុខពួកឃើញមេចិត្តតរប្រឡាយពូជសាសន៍ក្នុងរបបខ្មែរក្រហមឃើញហើយឬនៅចំណុចទី2តើដំណើរការកាត់ទោសខ្មែរក្រហមនេះត្រូវនឹងលក្ខណៈស្តង់ដារអន្តរជាតិដែរឬទេដើម្បីទុកជាឯកសារជាមេរៀនជាគំរូសម្រាប់ប្រទេសនានាលើពិភពលោកធ្វើតាមដែរឬទេចំណុចទី3តើមានលក្ខណៈពិសេសដើម្បីផ្សះផ្សាដល់ស្ត្រីនិងកុមារការការផ្លូវចិត្តដល់ស្ត្រីនិងកុមារដែរឬទេខ្ញុំបាទនាងលៀបពីខេត្តបាត់ដំបងសូមអរគុណក្នុងគ្រប់វាបាទបាទសូមអរគុណលោកលៀបច្រើនបាទអញ្ចឹងសូមជើញលោកអ្នកភ័ក្រថាទទួលចំនួននេះសម្មុនបាទបាទសូមអរគុណលោកលៀបមកពីខាងបាត់ដំបងតាក់ទងជាមួយនឹងថាតើតឡាការខ្មែរក្រហមនេះអាចវែកមុខរកអ្នកដែលទទួលខុសត្រូវចំពោះការស្លាប់របស់ប្រជាជននៅក្នុងរបបខ្មែរក្រហមឬមួយក៏យ៉ាងម៉េចឥឡូវនេះគឺតឡាការកំពុងតែស្វែងរកហើយហើយសម្រាប់តឡាការនេះបានរកឃើញម្នាក់ហើយគឺលោកកាំងគិតអ៊ីវហាល់ដូចដែលជាអតីតប្រធានគុកទួលស្លែងគឺគាត់ត្រូវបានតឡាការកំពូលសម្រាប់ក្តីជាចុងក្រោយគឺផ្ដន់ទាទោសគាត់ដាក់ពន្ធនាគារអស់មួយជីវិតចំពោះការទទួលខុសត្រូវរបស់គាត់នៅគុកទួលស្លែងនិងនៅតំបន់បឹងជើងឯកដែលជាការសម្លាប់ប្រជាជនប្រមាណជា 12,380 នាក់នេះគឺជាការស្វែងរកមុខអ្នកទទួលខុសត្រូវមួយហើយហើយឥឡូវនេះគឺតឡាការកំពុងតែស្វែងរកអ្នកទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងរបបខ្មែរក្រហមដែលស្ថិតនៅក្នុងសំណុំរឿង002ទៀតហើយឈានមកដល់ដំណាក់កាលសំខាន់មួយដែលយើងបិទបញ្ចប់ហើយយើងនៅតែរងចាំការប្រកាសសាលក្រមទេហើយសាលក្រមគឺប្រកាសនៅពាក់កណ្ដាលឆ្នាំ2014នេះសំណួរទី1សំណួរទី2ថាតើតឡាការនេះមានលក្ខណៈស្តង់ដារអន្តរជាតិអាចឲ្យគេយកគំរូតាមដែរមួយឬមួយយ៉ាងម៉េចចំពោះយើងកិច្ចការដែលកំពុងដោយបំពេញនេះគឺយើងស្របទៅតាមស្តង់ដារតាមច្បាប់ដែលបានកំណត់តាមវិធានផ្ទៃក្នុងដែលមានហើយការចូលរួមពីចៅក្រមជាតិនិងចៅក្រមអន្តរជាតិដែលបង្ហាញអំពីលក្ខណៈចម្រុះនៃតុលាការនេះវាជាកិច្ចការមួយដែលធ្វើឲ្យពិភពលោកទាំងមូលធ្វើឲ្យសហគមន៍អន្តរជាតិមានការទុកចិត្តទៅលើដំណើរការនៃការស្វែងរកការពិតនិងយុត្តិធម៌ដែលតុលាការនេះកំពុងតែធ្វើពីព្រោះការសម្រេចចិត្តណាមួយគឺត្រូវតែមានចម្រុះគឺមានជាតិនិងមានអន្តរជាតិជាតិម្នាក់ឯងគឺមិនអាចធ្វើបានទេហើយជនអន្តរជាតិម្នាក់ឯងក៏មិនអាចធ្វើបានដែរការសម្រេចចិត្តការផ្ដន់ទាទោសឬមួយក៏ការលើកលែងទោសណាមួយគឺត្រូវតែមានការចូលរួមការសម្រេចចិត្តរួមគ្នាពីជាតិនិងអន្តរជាតិអានេះហើយដែលជាចំណុចមួយដែលបង្ហាញអំពីលក្ខណៈស្តង់ដារអន្តរជាតិមួយដែលឆ្លើយតបទៅនឹងការចង់បានរបស់ប្រជាពលរដ្ឋបាទបាទសូមអរគុណលោកនិតភត្រាខ្ញុំមានសំណួរទៅកាន់លោកសុមរិទ្ធីមួយតើមកដល់ពេលនេះក្រៅពីយុទ្ធធរអ្វីទៅដែលលោកចង់បានអំពីសាលាក្តីដូចជាសំណងផ្សេងផ្សេងសំណងអ្វីខ្លះដែលលោកចង់បានពីសាលាក្តីហើយមានបានត្រៀមលក្ខណៈដូចថាដាក់ជូនសាលាក្តីហើយឬនៅហើយទៀមទានឹងមើលទៅមានរំពឹងយ៉ាងម៉េចទៅមកដល់ពេលនេះបាទសូមជួយបាទពីបញ្ហាសំណងដល់ជនរងគ្រោះទូទាំងប្រទេសដែលបានដាក់ពាក្យបណ្ដឹងហ្នឹងគឺខ្ញុំបានសុំឲ្យមេធាវីរបស់ខ្ញុំហ្នឹងដាក់ទៅជូនដល់ចៅក្រមសាលាដំបងហើយហើយសំណងគឺមានពីរគឺសំណងផ្លូវចិត្តនិងសំណងសមរភាពហើយខ្លួនខ្ញុំផ្ទាល់គឺខ្ញុំបានបន្ថែមមួយទៀតគឺនៅពេលប្រជុំម្ដងធំម្ដងខ្ញុំតែងតែលើកឡើងថាគួរតែតឡាការខ្មែរក្រហមនឹងគឺត្រូវតែមើលដែលដើមបណ្ដឹងដែលតឡាការទទួលស្គាល់ហើយដែលអ្នកដែលជាង3000អ្នកនឹងគួរតែមើលជំងឺរបស់ដើមបណ្ដឹងដែលមានឈឺគឺมันបាច់គិតថ្លៃទេអានឹងជាកំណត់របស់ខ្ញុំផ្ទាល់មួយទៀតបាទព្រោះថាដើមដឹងទាំងអស់มันមិនមានថាការដើម្បីមើលជំងឺទេគឺមើលទៅសិតតែអ្នកក្រីក្របាទសូមអរគុណច្រើនលោកសុំរតិលោកនិតភត្រាតើសំណុំពរឬក៏សំណើពីជនរងគ្រោះតើ
នឹងមានការសម្រេចដោយថាអាចនឹងមានការសម្រេចយ៉ាងណាទៅនៅថ្ងៃក្រោយវាស្រេចតែលើចៅក្រមទេប៉ុន្តែសាលាក្តីមានដូចថាកន្លងមកបានសម្រេចអ្វីខ្លះហើយទៅមុខទៀតគ្រងនឹងធ្វើអ្វីខ្លះរឿងសំណងនោះបាទបាទតកតងជាមួយនឹងបញ្ហាសំណងនេះគឺខាងតំណាងដើមបណ្ដឹងរដ្ឋប្រវេណីបានរៀបចំជាកម្រងសំណងហើយបានបញ្ជូនទៅកាន់អង្គជំនុំជម្រះសាលាដំបងហើយខ្ញុំបាទសូមជម្រាបថាការអនុវត្តសំណងនៅតុលាការនេះគឺសំណងយើងមាន2សំណងផ្លូវចិត្តនិងសំណងសមូហភាពយើងអត់មានថវិកាសម្រាប់បុគ្គលឬមួយក៏ជាបុគ្គលនោះទេហើយសំណងដែលបានស្នើសុំនៅក្នុងសំណុំរឿង002វគ្គទី1នេះគឺមានចំនួន3ចំពុកធំធំទី1គឺតកតងអំពីការរំលឹកនិងការគោរពវិញ្ញាណខន្ធដែលមាន4កម្រងទី1គឺទិវាជាតិនៃការចងចាំដែលត្រូវស្នើឡើងទី2គឺគម្រោងសាងសង់ស្ដូបសាធារណៈទី3ការសាងសង់ពូជនីយដ្ឋានសម្រាប់រំលឹកចំពោះជនរងគ្រោះហើយនិងទី4គឺការកសាងស្ដូបរំលឹកដល់ជនរងគ្រោះរបបខ្មែរក្រហមសម្រាប់ប្រជាជនខ្មែរនៅប្រទេសបារាំងហើយចំពោះទី2គឺតាក់ទងជាមួយនឹងការស្ដារនីតិសម្បទាគឺគម្រោងទី5នឹងគឺវិធីព្យាបាលតាមរយៈចងក្រងជាសក្ខីកម្មហើយនឹងទី6គឺក្រុមជួយខ្លួនឯងហើយចម្ពោះទី3តកតងជាមួយនឹងការចងក្រងឯកសារនិងការអប់រំគឺការតាំងពិព័រណ៍អចិន្ត្រៃយ៍ការពិព័រណ៍ចល័តឬមួយក៏ការតាក់តែងចម្ពោះជាក់លាក់ស្ដីអំពីការជំនះប្រជាជនការបោះពុំអីជាដើមហើយសូមជម្រាបថាសំណងដែលអង្គជំនុំជម្រះសាលាដំបងអាចនឹងផ្ដល់ជូនដល់ភាគីជនរងគ្រោះបានលុះត្រាណាតែសំណងនោះមានលក្ខខណ្ឌគ្រប់គ្រាន់ពេលដែលសម្រេចទៅអាចអនុវត្តបានគេមិនអាចផ្ដល់សំណងណាមួយដែលមិនមានការគ្រប់ការត្រួតត្រងថាវិការឬមួយក៏មិនមានលទ្ធភាពនៅក្នុងការអនុវត្តទេនេះគឺជានីតិវិធីដែលយើងអនុវត្តនៅសាលាក្តីខ្មែរក្រហមបានបាទសូមអរគុណលោកនេតភត្រាហើយនិងលោកសុំរិទ្ធីបាទអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VA សូមតាក់ទងតាមទូរស័ព្ទ012515194ដើម្បីចូលរួមសំណួរឬក៏ផ្ញើសំណួរតាម Facebook បាទមកកាន់កម្មវិធី Hello VA ឥឡូវសូមអនុញ្ញាតពីលោកវាគ្មិនទាំងពីរទទួលសំណួរមួយពីខេត្តកណ្ដាលតាមរយៈទូរស័ព្ទមកកាន់កម្មវិធី Hello VA ផ្ទាល់ឥឡូវលោកហ៊ួនបាទសូមជម្រាបសួរបាទលោកកំពុងភ្ជាប់បណ្ដាញទូរស័ព្ទជាមួយកម្មវិធី Hello VA ផ្ទាល់ឥឡូវសូមជញ្ជឹងសំណួរលោកបាទបាទជម្រាបសួរបាទខ្ញុំបាទជំនួសនៅខេត្តណាអញ្ចឹងខ្ញុំបានអន្តរសូមអរគុណដល់ VA បានហើយខ្ញុំបានជាយូរចូលនឹងកម្មវិធីកញ្ញាក្នុងសង្គមវិក្កាមទាំងទីផងបាទសូមគោរពបងពូបាទខ្ញុំបានស្ដាប់នឹងតាមដានសាលាក្តីសត្វទូខ្មែរក្រហមនេះជាយូរមកហើយតាំងពីចាប់ពីសូន1រហូតដល់មកបច្ចុប្បន្នខ្ញុំជាជនរងគ្រោះនៃរបបកម្ពុជាស្ថាបហើយជាអ្នកសិទ្ធិនិតិសាស្ត្រនៃរបបកម្ពុជាជាកងសិទ្ធិសម័យនោះគឺខ្ញុំជាចាប់ណាស់ការកាត់ទោសនេះខ្ញុំបដិសេធទាំងអស់ការកាត់កន្លងមកខ្ញុំអត់ជឿចិត្តទាំងអស់ព្រោះឯការបិទបាំងការពិតទាំងអស់ជាទាំងបើជាទីអង្គការកម្ពុជាបើកាត់ទៅតាមរយៈវិធីកម្ពុជាកាត់ដោយសពថ្ងៃខ្ញុំអត់ទទួលយកបានទេសំណងមិនមែនកងទៅរឿងស្ដោកមិនមែនសងទៅលើក្រៃចាប់ទេដែលជាតកសម្លាប់ខ្មែររាប់លានអ្នកនោះហើយជាតកនៅសៅស្បាយរាល់ថ្ងៃនេះអញ្ចឹងខ្ញុំជាជនរងគ្រោះខ្ញុំស្នើសុំពីថាខ្ញុំស្នើសុំដល់អង្គការសហជីពអតិលេខាអង្គការសហជីពលើបានជំនួយទៅផលិតរាក់ដឹកមកក្រហមឡើងវិញហើយជំរុញការកាត់ទូន2វគ្គទីឲ្យបានឆាប់រហ័សព្រោះមានជានឹងជាសម្ងំកាន់តែចាស់ព្រោះខ្ញុំក៏នៅរស់ដូចក៏នៅរស់ញ៉ាំអីក៏នៅរស់អញ្ចឹងខ្ញុំអត់ទាន់សบายចិត្តទេនឹងការកាត់នេះសូមលើច្បាប់ដើមឡើងវិញគឺជាដាក់យ៉ាងម៉េចជាដាក់ក្នុងរបបកម្ពុជាជាថាបែបសកលការដើម្បីយកមីដឹកនាំចូលខ្លួននឹងទទួលរកទៅខ្លួនផុតយកមកកាត់ទៅដើម្បីយកមករោគវិទ្យាសម្រាប់ខ្មែរចន្លោះពីឆ្នាំ75ដល់79សូមឲ្យលោកលោកប្រាការភិកីកម្ពុជានេះនៅខាងក្រៅនឹងឲ្យវិញសំលោកមានវិជានឹងកាត់ទៅតាមច្បាប់របស់លោកជាកាត់ទៅពេញផ្សេងទៅពេញទីនោះអញ្ចឹងខ្ញុំជាជើងរងគ្រោះខ្ញុំជួយចាប់ណាស់អត់ទាន់ស្ងប់ចិត្តទេអញ្ចឹងខ្ញុំអំពាវនាវឲ្យអំពាវនាវដល់អង្គការសហជីពវាបានជំនួយនេះដែលស្ងាមួយដៃឡើងទៅនេះស្នើទៅខ្ញុំជាជើងរងគ្រោះនឹងអមទៅតាមពេលហ្នឹងសូមឲ្យសំណាក់ការក្តីមកហន់ឡើងវិញឲ្យយ៉ាងឆាប់ព្រោះឯងមានជាកម្មចាស់ហើយជាជើងសំផានកម្មចាស់ខ្លាចកញ្ញាជាការចាប់ដូចអីទីទៀតជាជើងដែរអញ្ចឹងសូមអរគុណច្រើនបាទ
និងយ៉ាងពីរសូមបាទសូមអរគុណលោកហ៊ុនច្រើនបានចូលរួមសំណួរនេះសូមភ្ជាប់សំណួរមួយពីតាមរយៈឈ្មោះសាយមកកាន់ Facebook ដែលនៅភ្នំពេញលោកសួរថាលោកសួរទៅកាន់លោកនេតភត្រាថាតើសាលាក្តីខ្មែរក្រហមមួយនេះអាចបញ្ចប់ពេលណាបើបញ្ចប់តើបញ្ចប់នៅខែណាឆ្នាំណាសូមលោកបញ្យលអំពីរឿងនេះហើយខ្ញុំសូមភ្ជាប់សំណួរទៅកាន់លោកនេតភត្រាដែរតើសំណុំរឿងនេះនឹងចប់ទៅសំណុំរឿង003និង004ដែលជាសំណុំរឿងថ្មីនឹងអាចនឹងដូចថាចាប់ដើមទេឬក៏យ៉ាងណាឬក៏ដំណើរការនេះវាអាចនឹងចប់នៅត្រឹម002នេះឬក៏យ៉ាងណាតាមដំណើរការសាលាក្តីបាទអញ្ចឹងសូមជើញលោកភត្រាបាទសូមអរគុណលោកសាយហើយក៏ដូចជាសំណួរលោកខេមរ៉ាតកតងជាមួយនឹងដំណើរការរបស់តុលាការសួរថាតើតុលាការនេះបញ្ចប់នៅពេលណាសំណួរនេះគឺច្រើនណាស់ពីបងប្អូនប្រជាពលរដ្ឋខ្ញុំអាចជំរាបថាតុលាការនេះអាចចប់កិច្ចការរបស់ខ្លួនបិទទ្វាររំសាយតុលាការនេះគឺនៅពេលដែលតុលាការនេះបញ្ចប់ការជំនុំជម្រះក្តីទៅលើឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងអំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃ17មេសា75ដល់ថ្ងៃទី6មករា79កាលណាដែលតុលាការយល់ថាជនទាំងឡាយណាដែលជាអ្នកទទួលខុសត្រូវខ្ពស់និងមេដឹកនាំជាន់ខ្ពស់នៃរបបនេះត្រូវបានកាត់ទោសអស់ហើយគឺតុលាការនេះនឹងរលាយខ្លួនដោយស្វ័យប្រវត្តិបាទនេះយោងតាមកិច្ចព្រមព្រៀងក៏ប៉ុន្តែរហូតមកដល់ពេលនេះយើងមិនទាន់អាចកំណត់បានថាតើនៅថ្ងៃណាខែណាឆ្នាំណាពិតប្រាកដដែលយើងត្រូវបិទបញ្ចប់ទេប៉ុន្តែដំណើរការនៃការជំនុំជម្រះក្តីនេះគឺវាបានបញ្ចប់សំណុំរឿង001ហើយសំណុំរឿង002ក៏កំពុងតែឈានមកដំណាក់កាលសំខាន់នៅក្នុងការបិទបញ្ចប់វគ្គទី1ហើយគេគ្រោងនឹងចាប់ផ្ដើមនៅការជំនុំជម្រះក្តីវគ្គទី2នេះនៅក្នុងអំឡុងពេលសំស្របមួយដែលយើងកំពុងតែធ្វើការទៅលើបញ្ហាទាំងអស់នេះហើយតកតងជាមួយនឹងសំណុំរឿងបន្ថែម0304ថាតើនឹងអាចមានសំណុំនឹងរឿងនេះឬមួយក៏យ៉ាងម៉េចរហូតមកដល់ពេលនេះក៏ខ្ញុំមិនទាន់អាចដឹងនៅឡើយដែរពីព្រោះសំណុំរឿងទាំងពីរនេះកំពុងតែស្ថិតនៅក្នុងដៃរបស់សហជីវក្រមស៊ើបអង្កេតដែលគាត់កំពុងតែបំពេញការងារធ្វើការស៊ើបអង្កេតនិងបំពេញទៅតាមនីតិវិធីច្បាប់គ្រាន់តែជម្រាបថានៅក្នុងសំណុំរឿងទាំងពីរនេះគឺយោងតាមការវិភាគគឺសហជីវក្រមស៊ើបអង្កេតគាត់នឹងបញ្ចប់ការស៊ើបអង្កេតរបស់គាត់នៅពាក់កណ្ដាលឆ្នាំ2014ខាងមុខបាទបាទសូមអរគុណលោកនិតភត្រាលោកសុមរាធិនៅមានពេលបន្តិចបន្តួចតើលោកមានអ្វីជាពាក្យចុងក្រោយសូមអញ្ជើញមានប្រសាសន៍បាទខ្លីបាទបាទខ្ញុំសូមអំពាវនាវដល់តុលាការខ្មែរក្រហមថាធ្វើយ៉ាងណាសូមលោកពន្យឿនកាត់ទោសមេដឹកនាំខ្មែរក្រហមដែលនៅពីរូបហ្នឹងគឺពន្យឿន02ឆ្លាស់2ឲ្យបានលឿនព្រោះខ្ញុំចង់ជួបផ្ទាល់ជាមួយនឹងលោកឈៀវសំផនហើយនឹងលោកនួនជាហើយនឹងលោកដុចដើម្បីចង់ដឹងការពិតបាទសូមអរគុណលោកឈៀវសំផនហើយនឹងលោកនួនជាមិនទទួលស្គាល់ហ្នឹងណាបាទបាទខ្ញុំសូមផ្ដល់ព័ត៌មានតាម VA ទៅតឡាការខ្មែរក្រហមបាទបាទសូមអរគុណច្រើនបាទលោកនេតភត្រាមន្ត្រីនាំពាក្យសាលាក្តីខ្មែរក្រហមហើយនិងលោកសុំរទ្ធីអ្នករួចជីវិតពីគុកខ្មែរក្រហមដែលបានចូលរួមនៅក្នុងកម្មវិធី Hello VA ជាវាគ្មិនក្នុងប្រធានបទដំណើរការកាត់ទោសខ្មែរក្រហមនិងការផ្សះផ្សាផ្លូវចិត្តជនរងគ្រោះបាទកម្មវិធីយើងដល់ទីបញ្ចប់ហើយសូមជម្រាបលាលោកទាំងពីរតែប៉ុណ្ណេះបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកនេះពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានិងនៅក្នុងពិភពលោកលំដាប់តទៅនេះអ្នកស្រីកងស៊ីវ៉ុនសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញអ្នកស្រីស៊ីវ៉ុនចា៎ចាសសូមអរគុណអ្នកសារីតា
មន្ត្រីកូរ៉េខាងត្បូងឲ្យដឹងថាសមាជិកសភាកូរ៉េខាងត្បូងនឹងអញ្ជើញទៅមើលឧទានរោងចក្រដែលប្រទេសកូរ៉េទាំងពីរគ្រប់គ្រងនៅកូរ៉េខាងជើងរោងចក្រនេះត្រូវបានបើកក្រោយពីមានការរាំងស្ទះជាច្រើនខែរវាងប្រទេសកូរ៉េទាំងពីរដែលជាគូប្រជែងគ្នាសមាជិកសភាទាំងនោះនឹងនិយាយជាមួយក្រុមអ្នកចាត់ចែងការនៅអគារឧស្សាហកម្មកេសុងនោះលោកជូមីយ៉ុងគូលេខាធិការរបស់លោកអាន់ហុងជុនដែលជានាយកគណៈកម្មាធិការបង្រួបបង្រួមជាតិនិងកិច្ចការបរទេសសភានិយាយថាក្រុមនោះនឹងមិនជួបជាមួយមន្ត្រីកូរ៉េខាងជើងទេរដ្ឋអញ្ញានៃតុលាការសេម៉ារាំងនៅថ្ងៃប្រហ័សទៀមទាឲ្យដាក់ពន្ធនាគារ7ខែសមាជិក2នាក់នៃរណសេការពារអ៊ីស្លាមនៃប្រទេសឥណ្ឌូនេស៊ីក្នុងបទអះអាងថាពាក់ព័ន្ធនឹងការធ្វើប្រយុទ្ធគ្នាជាមួយអ្នកស្រុកមូលដ្ឋាននៅសង្កាត់ស៊ូកូរេជូកាលពីខែកក្កដាឈ្មោះសាត្រីយ៉ូយូវូណូនិងបាយូអាគុងវីកាសូណូមានអាវុធគ្មានការអនុញ្ញាតពេលមានការធ្វើប្រយុទ្ធគ្នារវាងសមាជិករណសេការពារអ៊ីស្លាមនិងអ្នកភូមិក្រោយពីសមាជិករណសេនោះចូលទៅលុកលុយបង្ក្រាបក្នុងសង្កាត់ស្ត្រីពេជានៅក្រុងប៉ាទៀនខេត្តកាន់ដាល់កិច្ចព្រមព្រៀងរវាងសហរដ្ឋអាមេរិកនិងវៀតណាមនៅដើមខែនេះអាចអនុញ្ញាតឲ្យក្រុមហ៊ុនអាមេរិកាំងលក់បច្ចេកទេសនុយក្លេអ៊ែរទៅឲ្យប្រទេសវៀតណាមកិច្ចព្រមព្រៀងនេះត្រូវសភាជាតិសហរដ្ឋអាមេរិកឲ្យសច្ចានុម័តជាមុនសិនកិច្ចព្រមព្រៀងនេះអាចដាក់សារៈសំខាន់ទៅលើអ្វីដែលអ្នករិះគន់និយាយថាជាផែនការធម្មពលនុយក្លេអ៊ែរមានមហិច្ឆតាជ្រុលរបស់វៀតណាមលោកJohn Kerry រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនៅថ្ងៃ10ដុល្លារចុះហត្ថលេខាលើសហប្រតិបត្តិការផ្នែកស៊ីវិលជាមួយរដ្ឋមន្ត្រីការបរទេសវៀតណាមផាំបាន់មីនស្ដីពីកិច្ចព្រមព្រៀង123ដែលក្រុមហ៊ុនអាមេរិកអាចលក់ចេញឧបករណ៍នុយក្លេអ៊ែរឲ្យប្រទេសវៀតណាមប៉ូលីសជាតិហ្វីលីពីននិយាយថាចំនួនករណីអំពើហិង្សាពាក់ព័ន្ធនឹងការបោះឆ្នោតបានកើនឡើងក្នុងរយៈពេលយុទ្ធនាការបោះឆ្នោតនេះនេះបើតាមការស្ទង់មតិនានាលោក Will Ben Meyer មេប៉ូលីសហើយនិងអ្នកណែនាំពាក្យរបស់ស្នងការប៉ូលីសជាតិនិយាយថាបើប្រៀបធៀបទៅនឹងអំពើហិង្សា25ករណីពាក់ព័ន្ធនឹងការបោះឆ្នោតនៅថ្ងៃ25ដុល្លារឆ្នាំ2010ចំនួនកើនឡើងបន្តិចបន្តួច The Voice of America VOA មន្ត្រីឥណ្ឌូនេស៊ីនិយាយថាភ្នំភ្លើងមួយនៅប្រទេសឥណ្ឌូនេស៊ីភាគខាងលិចបានផ្ទុះនៅថ្ងៃប្រហ័សហើយព្រោះថ្មយ៉ាងខ្ពស់ទៅលើអាកាសក្រោយពីអ្នកភូមិបានវិលត្រឡប់ទៅផ្ទះវិញក្រោយពីមានការផ្ទុះមុននេះការផ្ទុះនេះនៅភ្នំស៊ីណាបុងផិតនៅខេត្តណូសូម៉ាត្រាព្រោះផេះខ្មៅកម្ពស់3គីឡូម៉ែត្រទៅលើអាកាសតែគ្មានសេចក្តីរាយការណ៍អំពីចំនួនមនុស្សរបួសឬការខូចខាតទេប្រទេសជប៉ុនរៀបចំត្រៀមខ្លួនទប់ទល់ខ្យល់ព្យុះទីហ្វុងទី2ក្រោយពីខ្យល់ព្យុះទីហ្វុងទី1បោកបក់ជាច្រើនអាទិត្យមុននេះក្រុមអ្នកទស្សន៍ទាយអាកាសធាតុឲ្យដឹងថាខ្យល់ព្យុះទីហ្វុង Francisco អាចកើនកម្លាំងនៅដំណាច់អាទិត្យនេះពេលវាបោកបក់ឆ្លងទៅកោះ Izu Oshina គេបានចម្លៀសមនុស្សជាច្រើនអ្នករួចហើយកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះចប់តែប៉ុណ្ណេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកទៀតពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុកម្ពស់22 41 49និង190 MHz ត្រូវនឹងកម្រិត13640 7260 6060និង1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិត voacambodia.com សូមលោកអ្នកប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី
This program has come to you from the Voice of America, Washington.